អាកាសធាតុក្តៅខ្លាំងពេកម្ចាស់ហូតទឹកភ្នែកពោតដាក់គ្រាប់មិនពេញហើយគ្មានអ្នកបញ្ជាទិញខណៈអ្នកដាំទុរេនថាខ្វះខាតទឹកខ្លាំងធ្វើឲ្យទុរេនប្រេះបែកអស់អាកាសធាតុក្តៅហួតហែងខ្វះខាតទឹកកំពុងធ្វើឲ្យកសិករម្ចាស់ចម្ការដំណាំពោតនិងទុរេនហូតទឹកភ្នែករុះកសិផលមិនល្អនិងខ្វះអ្នកបញ្ជាទិញជាដើម ជាក់ស្ដែងនៅខេត្តស្ទឹងត្រែងកសិករបានព្យាយាមដាំពោតធ្វើជាភូមិមួយមានផលិតផលមួយតែនៅឆ្នាំនេះដំណាំពោតរងអាកាសធាតុក្តៅខ្លាំងបង្កឲ្យផលពោតត្រូវខាតបង់ដោយសារតែផ្លែវាដាក់គ្រាប់មិនបានពេញលេញហើយគ្មានអ្នកបញ្ជាទិញតម្រូវលក់ធ្វើចំណីគោវិញលោកអនជួនមេភូមិខំផាន់បានបញ្ជាក់ថា ដំណាំពោតកសិករនៅឆ្នាំនេះជួបប្រទះអាកាសធាតុប្រែប្រួលជាគ្រោះចង្រៃមួយបានបង្កឲ្យពោតដាក់គ្រាប់មិនបានពេញលេញធ្វើឲ្យកសិករខាតបង់ថវិកាប្រមាណជាង20%ក្នុងចំការនីមួយៗទោះបីបងប្អូនខិតខំប្រើមធ្យោបាយថែទាំបូមទឹកដាក់យ៉ាងណាក៏ដោយលោកបន្តថាការដាំដុះបច្ចុប្បន្ន កសិករអនុវត្តតាមបច្ចេកទេសទាំងការថែទាំនិងការជ្រើសរើសពូជបានត្រឹមត្រូវហើយតែឆ្នាំនេះអាកាសធាតុក្តៅហួសការស្មានបង្កឲ្យដំណាំពោតថយគុណភាពប្រមាណ 15-20% គុណភាពវាបើដូចរាល់ឆ្នាំអត់អីទេគឺពោតសាច់ពេញៗព្រោះអាកាសធាតុត្រជាក់ អត់ដូចឆ្នាំនេះក្តៅខ្លាំងលោកឈាវសុគន្ធថែលរស់នៅចំណុចខេក្នុងភូមិខំផាន់បានបញ្ជាក់ថាកសិករប្រមាណ 70 គ្រួសារនៅក្នុងភូមិនេះបានព្យាយាមដាំពោតប្រចាំរដូវកាលដើម្បីផ្គត់ផ្គង់ទៅកាន់ទីផ្សារប្រយោជន៍រួមគ្នាថែរក្សាឲ្យបានកេរ្តិ៍ឈ្មោះភូមិមួយផលិតផលមួយគឺពោតសហគមន៍ភូមិខំផាន់លោកបន្ថែមថា ដំណាំពោតនៅជុំទី3នេះស្ទើរតែបាត់បង់ផលិតផលមួយភូមិព្រោះរងផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុធ្វើឲ្យកសិករខាតបង់ដើមទុនទៅលើការចំណាយថវិកាទិញប្រេងមួយលីត្រ5000ដើម្បីបូមទឹកស្រោចសម្រាប់ទុកនិងកម្ដៅថ្ងៃលោកស្រីឆៃចត្រាអ្នកស្ងោពោតលក់នៅក្រុងស្ទឹងត្រែងបានទទួលស្គាល់ថាបច្ចុប្បន្នពោតនិងបន្លែផ្សេងៗ ដែលនាំចេញពីភូមិខំផាន់នេះស្រួលលក់ដូរជាងពោតនិងបន្លែនាំចូលមកពីបណ្ដាតំបន់នានាព្រោះអតិថិជនបានស្គាល់ប្រភពច្បាស់លាស់និងមានរសជាតិឆ្ងាញ់ផងលោកស្រីថាពោតឆៅក្នុងមួយផ្លែមានតម្លៃចាប់ពី 500 ទៅ700 រៀលពេលស្ងោចឆ្អិនមួយតម្លៃ1000រៀលតែប៉ុណ្ណោះសូមបញ្ជាក់ថានៅភូមិខំផាន់សង្កាត់សាមគ្គីមានប្រជាពលរដ្ឋរស់នៅជាង 200 គ្រួសារ បានប្រកបមុខរបរដាំដំណាំរួមផ្សំជាពិសេសដំណាំពោតនៅតាមជួរដងទន្លេមេគង្គដែលមានផ្ទៃដីលាតសន្ធឹងជាង 8 គីឡូម៉ែត្រចាប់ពីអូមុំកើតទៅដល់អូឈើទាលកោះកៃហើយបច្ចុប្បន្នដំណាំពោតមានជាង 15 ហិកតាកំពុងរងការថមថយទិន្នផលដោយសារតែអាកាសធាតុក្តៅហួសកម្រិតនេះងាកទៅរឿងហេតុចម្ការទុរេនម្នាក់នៅខេត្តកោះកុងវិញ គឺជារឿងដ៏គួរឲ្យសោកស្ដាយចំពោះប្រជាកសិករខ្មែរក្រោយដាំទុរេនបានផលហើយបែរជាជួបរឿងទុរេនប្រេះពេញដើមដោយគិតត្រឹមថ្ងៃទី 26 ខែមេសា ឆ្នាំ 2024 នេះទុរេននៅតែប្រេះជាបន្តបន្ទាប់តើបងប្អូនប្រជាកសិករដូចគ្នាដឹងទេថាទុរេនប្រេះមូលហេតុអ្វីឲ្យពិតប្រាកដតើមានវិធីសាស្ត្របែបណាក្នុង ការកែស្ថានការឲ្យទាន់ពេលវេលាបាននោះខណៈទុរេនៅតែប្រេះហើយជាដើមរដូវទៀតផងនោះកាលពីពេលថ្មីៗនេះម្ចាស់ចំការទុរេនមួយកន្លែងនៅខេត្តកោះកុងបានបង្ហោះសំណេរក្នុងបណ្ដាញសង្គមពីផលលំបាករបស់ខ្លួនក្រោយទុរេនបានប្រេះនៅលើដើមជាបន្តបន្ទាប់ថាអាកាសធាតុក្តៅខ្លាំងអត់មានភ្លៀងសោះនៅចំការទឹកក៏ប្រើប្រាស់អស់ទៀតទុរេនសើចដាក់ទាំងខ្លួនប្រាណនៅលើដើម ខ្លះក៏ទម្លាក់ខ្លួនមកលើដីខ្លះក៏ត្រូវកាត់ចោលទាំងមិនទាន់គ្រប់វ័យត្រូវប្រមូលផលក្តីសង្ឃឹមឆ្នាំនេះមានតិចណាស់គួរបញ្ជាក់ដែរថាទុរេនដែលកំពុងតែប្រេះនៅដើមរដូវដែលកំពុងតែខ្វះខាតទឹកនេះគឺនៅឃុំត្រពាំងរូងស្រុកកោះកុងខេត្តកោះកុងដោយខូចខាតមកពីមូលហេតុប្រែប្រួលអាកាសធាតុនេះមានច្រើនគួរសម និងកំពុងប្រេះជាបន្តបន្ទាប់នៅដើមរដូវខណៈម្ចាស់ចំការថា
ខ្លួនអាចនឹងប្រមូលផលដើមរដូវនៅចុងខែ5នៃខែឧសភានេះតាមរយៈបទសម្ភាសជាមួយអ្នកសារព័ត៌មានអ្នកស្រីស៊ីវអ៊ីងដែលជាម្ចាស់ចម្ការទុរេនដាំដុះជាលក្ខណៈគ្រួសារនិយាយថាឆ្នាំនេះអាចនឹងលំបាកខ្លាំងសម្រាប់អ្នកស្រីផ្ទាល់ដោយកាលពីកន្លងទៅអ្នកស្រីបានបង្ហោះភ្ជាប់រូបភាពជាមួយទុរេនថារូបភាពដ៏សោកសៅប្រចាំឆ្នាំ2024នេះជាមួយគ្នានេះចម្ការអ្នកស្រីផ្ទាល់ជួបបញ្ហាគឺមានការខ្វះខាតទឹកដូច្នេះទើបបានជាទុរេនប្រេះពេញដើមទុរេនដូចនេះម្យ៉ាងទៀតអាចថាមកពីអាកាសធាតុក្តៅព្រោះនៅចម្ការដែលអ្នកស្រីដាំនេះมันមានភ្លៀងទាល់តែសោះបើធៀបកាលពីឆ្នាំមុនទុរេនខូចខាតប្រមាណជា 40% ហើយបើឆ្នាំនេះវិញគឺមានភាគរយសង្ឃឹមដែលនឹងទទួលបានផលតិចតួចអ្នកស្រីស៊ីវអ៊ីងដែលជាម្ចាស់ចម្ការទុរេនដែលបានដាំជាលក្ខណៈគ្រួសារប្រមាណជា100ដើមបន្តថាសម្រាប់ដំណាំទុរេននេះមានអាយុ9ឆ្នាំហើយដោយការប្រមូលផលសម្រាប់ឆ្នាំនេះជាឆ្នាំទី5ហើយក៏ជួបបញ្ហាច្រើនដូចដែលបងប្អូនបានឃើញចំពោះលក្ខណៈនៃការដាំដុះទុរេននេះទៀតសោតត្រូវការថែទាំដិតដល់ទាំងការដាក់ទឹកការដាក់ជីពោលគឺចាប់តាំងពីទុរេនចេញផ្ការហូតដល់ទុរេនបានផលអ្នកស្រីស៊ីវអ៊ីងបញ្ជាក់ថាទុរេនត្រូវការមើលថែដិតដល់បំផុតគឺចាប់តាំងពីអាយុផ្កាដែលមានអាយុ70ថ្ងៃឡើងទៅដោយមានជីនិងទឹកគ្រប់គ្រាន់ជាពិសេសគឺការបោចផ្កាទុរេននៅពេលយប់ជាដើមនោះគួរបញ្ជាក់ដែរថាសម្រាប់ទុរេនដែលប្រេះឬញែកនៅលើដើមខ្លាំងគឺពុំមានរសជាតិផ្អែមឆ្ងាញ់នោះឡើយដោយអ្នកស្រីស៊ីវអ៊ីងនិយាយត្អូញត្អែថាយើងពុំអាចយកទៅលក់ឬបរិភោគបាននោះទេបានត្រឹមកាត់ទម្លាក់ចោលនៅក្រោមដើមប៉ុណ្ណោះយ៉ាងណាមិញចំពោះទុរេនដែលប្រេះរបស់អ្នកស្រីផ្ទាល់ទើបមានអាយុ90ថ្ងៃដូចនេះទុរេនដែលមានអោជារសឈ្ងុយឆ្ងាញ់ពិសាលុះត្រាតែទុរេនមានអាយុ120ថ្ងៃទើបមានរសជាតិផ្អែមឆ្ងាញ់ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា